ទស្សនិកជនជាទីគោរពបាទយើងទៅតាមការចេញផ្សាយដោយសារព័ត៌មានស៊ីអេនៅថ្ងៃប្រហ័សទី15ខែមិថុនាឆ្នាំ2021នេះបាទនៅដឹងថាប្រទេសឥណ្ឌូនេស៊ីមើលឃើញពីការកើនឡើងនៃករណីឆ្លងកូវីដ-19យ៉ាងគំហុកខណៈអង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO បានព្រមមានពិភពចាំបាច់ក្នុងការបង្កើនវិធានការរដ្ឋបិទសង្គមបន្ថែមទៀត ប្រធានាធិបតីឥណ្ឌូនេស៊ីបានបញ្ជាឲ្យអាជ្ញាធរបង្កើនយុទ្ធនាការចាក់វ៉ាក់សាំងនៅទូទាំងប្រទេសខណៈដែលអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានព្រមមានអំពីភាពចាំបាច់ក្នុងការបង្កើនការរដ្ឋបិទផ្នែកសង្គមនៅក្នុងប្រទេសចំពេលមានការកើនឡើងនៃករណីឆ្លងដែលបណ្តាលមកពីវីរុសបំលែងខ្លួនថ្មីនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅយប់ថ្ងៃប្រហស្សទី17ខែមិថុនាឆ្នាំ2021 ប្រធានាធិបតីលោកជូកូវីដូដូបាននិយាយនៅពេលទស្សនាមជ្ឈមណ្ឌលចាក់វ៉ាក់សាំងមួយកន្លែងនៅខាងក្រៅរដ្ឋធានីហ្សាកាតាថាយើងត្រូវការបង្កើនល្បឿនចាក់វ៉ាក់សាំងដើម្បីទទួលបានភាពស៊ាំជាសហគមន៍ដែលយើងសង្ឃឹមថាអាចបញ្ឈប់ការរីករាលដាលនៃជំងឺកូវីដ-19របាយការណ៍របស់ WHO នៅថ្ងៃប្រហស្សបានកត់សម្គាល់ថាការកើនឡើងយ៉ាងខ្លាំងនៃអត្រាស្នាក់នៅមន្ទីរពេទ្យរបស់ឥណ្ឌូនេស៊ីគឺជាក្តីកង្វល់ដ៏ធំមួយ ហើយចាំបាច់ក្នុងការអនុវត្តវិធានការសុខភាពសាធារណៈនិងការរឹតបន្តផ្នែកសង្គមក្នុងទ្រង់ទ្រីធំក៏បញ្ជាក់ថានៅថ្ងៃទី 17 ខែមិថុនាឥណ្ឌូនេស៊ីបានរាយការណ៍ថាមានករណីឆ្លងថ្មីចំនួន12,224 ករណីដែលជាការកើនឡើងខ្ពស់បំផុតចាប់តាំងពីថ្ងៃទី 30 ខែមករាមកអ្នកជំងឺចំនួន 277 នាក់ផ្សេងទៀតក៏បានស្លាប់ដោយសារជំងឺដកកាយសាហាវនេះផងដែរការកើនឡើងនៃករណីឆ្លងនិងស្លាប់នេះត្រូវបានស្ដីបន្ទោសទៅលើការធ្វើដំណើរក្នុងកំឡុងពេលវិស្សមកាអ៊ីតអាល់ហ្វាកាលពីខែមុនក៏ដូចជាការមកដល់នៃវីរុសបំផ្លាញខ្លួនថ្មីដែលតាដែលត្រូវបានរកឃើញដំបូងនៅក្នុងប្រទេសឥណ្ឌាផងដែរ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ